ជាបឋមខ្ញុំសូមថ្លែងអំណរគុណនិងថ្លែងកតនាមនឹងការសិក្សាព្រមទាំងការលើកតម្កើងដល់ពលនាមព្រះអង្គបន្ទាប់មកខ្ញុំចង់ជម្រាបពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីនេះយ៉ាងខ្លីជាទីបំផុតក្នុងកម្មវិធីនេះយើងសិក្សាព្រះកម្ពីប៊ីបទាំងមូលក្នុងរយៈពេល5ឆ្នាំក្នុងមួយសប្តាហ៍5ថ្ងៃគឺពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រមួយថ្ងៃកន្លះមក ការសិក្សានេះបណ្ដាលឲ្យសុខាក ਾਮ មានលំនឹងផ្នែកគោលលទ្ធិរបស់ជំនឿគ្រិស្តបរិស័ទផងព្រមទាំងចេះយកជំនឿមកប្រព្រឹត្តក្នុងជីវិតប្រចាំថ្ងៃផងខ្ញុំបាទផ្ទាល់ក្នុងសហការីទុកចិត្តលើលោកអ្នកបងប្អូនជាអ្នកស្ដាប់ក្នុងការអធិដ្ឋានឲ្យយើងខ្ញុំដើម្បីឲ្យយើងខ្ញុំអាចសម្រេចកិច្ចការបង្រៀនបង្រៀនព្រះបន្ទូលនេះបានចប់ជាស្ថានភាព ក្នុងរយៈពេល5ឆ្នាំសូមព្រះជីម្ចាស់ពទានពរជិរដំដល់លោកអ្នកបងប្អូនអស់លោកលោកស្រីនិងមិត្តអ្នកស្ដាប់ជាទីមេត្រីក្នុងវគ្គសិក្សាកន្លងតើយើងបានសិក្សាពីរសក្ត័យពត់នេននីដោយបានសំដែងនៅក្នុងព្រះកម្ពីបរួចមកហើយយើងខ្ញុំសូមអញ្ជើញលោកអ្នកសិក្សាមេរៀនរបស់យើងជាបន្តទៀតអัต្បតសិក្សាថ្ងៃនេះដកស្រង់ចេញពីព្រះកម្ពីជុនកញ្ញាជំពុក27 ពីខល1ដល់ខល23សព្ទថ្ងៃទៅពឹងឃើញមានចលនាក៏ក្រើករំពេកស្ដីពីសិទ្ធិនារីនារីត្រូវបរោះជីជាន់អស់ជាច្រើនឆ្នាំនារីទៅមានសិទ្ធិដូចបរោះដែរតើគំនិតនេះមានដើមកំណើតពីត្រង់ណាមកតើនារីណាខ្លះដែលជាអ្នកទ្រុត្រត្រាយចលនាសិទ្ធិនារីនេះតើហេតុអ្វីបានជារឿងសិទ្ធិនារីនេះមិនអាចផាត់ចោលបានដោយសង្គមខ្លះបានផាត់នារីថាជាគ្រឿងខ្ល្លាមរបស់សង្គម មេរៀនថ្ងៃនេះមានចំណ្លាយសម្រាប់សំណួរខាងលើ។តាមបីបញ្ជាសេចក្តីក្នុងមេរៀនរបស់យើងសូមលោកអ្នកเตรียมปากกาព្រមទាំងសៀវភៅដើម្បីកត់ត្រាចំណុចសំខាន់នានាដែលបកស្រាយដោយលោកគ្រូគង់វីរគង់ផនឆន។កម្ពីជនករណីចម្បុក27ពីខ1ដល់ខ23នៅក្នុងគណៈវិទ្យាសាស្ត្ររបស់យើងយើងឈានមកដល់វគ្គ1ក្នុងកាន់គម្ពីជនករណីដែលយើងហៅថាមនុស្ស ចំនួនក្រោយនៅពេលដែលគេធ្វើការចម្រឿនលើកទី2មនុស្សចំនួនចះចាស់ដែលមានឈ្មោះចូលក្នុងបញ្ជីមនុស្សចំនួនក្រោយគឺលោកតាយូស្វេនិងលោកតាកាឡេបចំណែកពួកជនដែលមានអាយុពី20ឆ្នាំឡើងទៅបានស្លាប់បាត់បង់ជីវិតអស់ក្នុងរយៈពេលវងវិញ40ឆ្នាំពេលគេដើរកាត់ទីរហោឋានពួកជនដែលខូចអាក្រក់ដែលមាន7ក្រវិកក្រវៀន ដែលចេះតែនាំគ្នាបះបោត្រូវស្លាប់ទាំងអស់សល់តែ2នាក់ទេនៅក្នុងពេលនេះពួកកូនចៅរបស់អ៊ីស្រាអែលសុទ្ធតែជាមនុស្សដែលធំដឹងក្តីតមួយចំនួនក្រោយមកទៀតមនុស្សជំនាន់ថ្មីត្រូវជួបប្រតែជាមួយនឹងបញ្ហាថ្មីថ្មីដែរមនុស្សមួយចំនួនមួយចំនួនសុទ្ធតែមិនសូវយល់អំពីបញ្ហារបស់មនុស្សមួយចំនួនទៀត ពីព្រោះមនុស្សមួយចំនួនមួយចំនួនតែងតែជួបជាមួយនឹងបញ្ហាដោយឡែកដោយឡែករៀងៗខ្លួនកន្លងមកនៅក្នុងសង្គមសាស្នៃមនុស្សជាតិគេតែងតែចែកចំនួនមនុស្សតាមស្ថាននៃបញ្ហារបស់គេរៀងខ្លួនកាលលោកអ្នកនៅក្មេងនៅឡើយលោកអ្នកណោមគ្នាឫគុណដល់មនុស្សជំនាន់មុនលុះដល់ពេលលោកអ្នកចាស់លោកអ្នកក៏ណោមគ្នាឫគុណដល់មនុស្សជំនាន់ក្រោយ នៅក oh, ្នុងលោកនេះឲ្យតែមានមនុស្សជាតិរសនៅសុទ្ធតែជួបប្រទះជាមួយនឹងបញ្ហានេះដូចគ្នាតើបៃជាតិណាសាសនាឬបុគ្គលណាក டை នៅពេលដែលឈានមកដល់ការសិក្សាកាន់កំពីជួនកណនីចំពុក27យើងឃើញថាមនុស្សជំនាន់ក្រោយមានរឿងថ្មីដែលគេត្រូវដោះស្រាយរឿងថ្មីនេះលោកមូសេមិនដឹងថាលោកត្រូវដោះស្រាយដោយរបៀបណាទេ នៅពេលដែលលោកជួបប្រទេសជាមួយនឹងបញ្ហាថ្មីថ្មីកើតឡើងលោកតែងតែអំពាវនាវសួរដល់ព្រះជាម្ចាស់ជាមុនសិនថាតើត្រូវដោះស្រាយបញ្ហានោះដោយវិធីណាបើតាមច្បាប់របស់នគរនៅមជ្ឈមបុព្វប្រទេសស្ត្រីគេមិនរាប់យកជាការទេគឺគេគ្រាន់តែຈັດទុកថាជាគ្រឿងក្លែមនៅក្នុងសង្គមតែបំណោះគួរឲ្យអនិច្ចាដល់ស្ត្រីទាំងនោះណាស់ អំពើបាបបណ្ដាលឲ្យមានលទ្ធផលអាក្រក់លើសពីមនុស្សអាចគិតដល់ខាងក្រោមនេះជាករណីចែកគេមរតកឲ្យកូនស្រីកម្ពីជនករណីច្បុច27ខ1ឯពួកកូនស្រីស្លូភេហាតដែលជាកូនហេផឺហេផឺជាកូនកាឡាតកាឡាតជាកូនម៉ាគីម៉ាគីជាកូនម៉ាណាសេក្នុងពួកគ្រួម៉ាណាសេដែលគេជាកូនចៅយូសាបឯកូនស្រីរបស់គាត់ទាំងនោះ មានឈ្មោះដូចនេះគឺ마살라 1, 노하 1, ហុកឡា 1, មីលកា1និងធឺសា1បើលោកអ្នកមានកូនស្រីច្រើនឲ្យមិនដល់ដាក់ឈ្មោះអ្វីខ្លះខ្ញុំសូមស្នើឲ្យលោកអ្នកដាក់ឈ្មោះកូនស្រីរបស់លោកអ្នកថានាងមីសឡា,노하,ហុកឡា,មីលកានិងធឺសា ក្នុងមួយជីវិតខ្ញុំខ្ញុំមិនដែលលឺមានស្រីស្រីមានឈ្មោះដូចខាងលើទេឥឡូវខ្ញុំយល់ហើយហេតុអ្វីបានជាខ្ញុំមិនដែលលឺឈ្មោះនាងទាំងនោះតរតែសោះខ្ញុំមិនដែលលឺឈ្មោះនាងទាំងនោះពីព្រោះនាងជាកូនស្រីរបស់លោកស្លូវភេហាតខ២ដល់ខ5គេក៏ណោមគ្នាចូលមកឈរនៅជាពុះមុខម៉ូសេនិងអេលីសាដល់ជាសងហើយនៅមុខអស់អ្នកដែលជាកំពូល លើពួកជំនុំត្រង់មកទ្វាទសាលជំនុំជម្រាបថាឪពុកយើងខ្ញុំបានស្លាប់ទៅនៅទីរ ਹਾ ឋានគាត់មិនមែនជាពួកកូរ៉េដែលលើកគ្នាទោះនឹងព្រះយេហូវ៉ានោះទេគឺគាត់បានស្លាប់ដោយព្រោះតែអំពើបាបរបស់ខ្លួនវិញហើយគាត់គ្មានកូនប្រុសសោះហេតុអ្វីបានជាត្រូវឲ្យឈ្មោះឪពុកយើងខ្ញុំបាត់ចេញពីពួកគ្រួសារគាត់ទៅដោយព្រោះតែគ្មានកូនប្រុសដូចនេះហេតុនោះ សូមយើងខ្ញុំបានគេក៏នៅជាមួយនឹងបងប្អូនរបស់ឪពុកយើងខ្ញុំផងនោះម៉ូសេក៏នាំយករឿងគេទៅទูลដល់ព្រះយេហូវ៉ាបញ្ហាមួយនេះដែលលោកអ្នកកំពុងជួបប្រទះនៅក្នុងព្រះកម្ពុជាបញ្ហាធំដែលមិនអាចបំភ្លេចចោលបានមានបរិភោគម្នាក់ឈ្មោះស្លូភេហាតបានស្លាប់នៅក្នុងទីរ ਹਾ តានគាត់មានកូនស្រី5នាក់ ពន្តាយមានកូនប្រុសសោះសម្រាប់ស្នងត្រកូលគាត់ឡើយបើតាមច្បាប់របស់លោកមូសេកូនប្រុសត្រូវមានសិទ្ធិស្នងត្រកូលព្រមទាំងទទួលមរតកផងចំណែកស្ត្រីវិញមិនរាប់បញ្ចូលនៅក្នុងពពកមនុស្សដែលអាចទទួលស្នងត្រកូលនិងទទួលគេមរតកបានឡើយនៅលើលោកនេះមានប្រទេសខ្លះគេមានរាប់ស្ត្រីថាជាអ្នកបានកាទេនៅក្នុងករណីរបស់អ៊ីស្រាអែល ក៏មានយ៉ាងដូច្នោះដែរប៉ុន្តែបើគេមិនរាប់ស្ត្រីថាជានេះអាចទទួលស្នងគេមរតកបានក៏ដោយបញ្ហានេះមិនត្រូវរាប់ជាបញ្ហាតូចតាចដែលអាចដើរកន្លងឲ្យផុតបានទេបើដូច្នោះតើគេត្រូវដោះស្រាយបញ្ហាដែលមានមានចែងក្នុងច្បាប់ដោយរបៀបណាទៅវិញកូនស្រីទាំងអស់របស់លោកស្លូព ਿਹ ាតមានអតច្ចរិកម្មរឹងផឹងណាស់បច្ចុប្បន្ននេះយើងឃើញមានចលនាក៏ក្រើករំពេក យ៉ាងខ្លាំងស្ដីអំពីសិទ្ធនារីតើសិទ្ធនារីមានប្រភពចាប់ដើមតាំងពីពេលណាមកសិទ្ធនារីមានប្រភពចាប់ដើមពីព្រះកម្ពីប៊ីបមានអ្នកខ្លះចោតប្រកាន់ថាព្រះកម្ពីនីយេតែពីបរោះបរោះបំណោះបើការចោតប្រកាន់របស់អ្នកទាំងនោះពិតជាត្រឹមត្រូវមែនលោកអ្នកទាំងនោះស្គល់កម្ពីមិនតวนច្បាស់លាស់ល្មមនៅឡើយទេ បើយើងអានព្រះគម្ពីរឲ្យបានម៉ត់ចត់យើងឃើញថាព្រះបន្ទូលរបស់ព្រះជាមូលដ្ឋានគ្រឹះដែលទៀមទាឲ្យនារីគ្រប់រូបមានសិទ្ធិស្មើនឹងបុរសដែរខ្ញុំជឿជាក់ថាស្ត្រីគ្រប់រូបត្រូវមានសិទ្ធិរបស់ខ្លួនជាចាំបាច់នៅក្នុងករណីនេះលោកម៉ូសេមិនដឹងថាត្រូវដោះស្រាយដោយវិធីណាទេដោយមានការតល់ច្រកបែបនេះ លោកក្រន់តੈនយាយទៅកាន់ពួកស្ត្រីថាឱពួកកូនស្រីអើយខ្ញុំមិនដឹងថាត្រូវដោះស្រាយយ៉ាងដូចបដិជ្ញាចម្ពោះរឿងនេះទេពីព្រោះច្បាប់ស្រុកទេសរបស់យើងហាក់ដូចជាមិនមាននយាយអ្វីសោះពីដំណើររបស់ពួកឯងរាល់គ្នាដោយសារមូលហេតុនោះហើយបានជាលោកមូសេនាំករណីនោះទៅទូលថ្វាយដល់ព្រះជាម្ចាស់ឥឡូវនេះព្រះជាម្ចាស់យល់ព្រមតាមពាក្យសំណូម របស់លោកម៉ូសេខ6ដល់ខ7រួចព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងម៉ូសេថាពួកកូនស្រីស្្លោភីហាតបាននិយាយទៅដូច្នេះត្រូវចែកឲ្យគេមានគេអកនៅជាមួយនឹងពួកបងប្អូនរបស់ឪពុកគេផងត្រូវឲ្យគេបានមរតករបស់ឪពុកគេចោះព្រះជាម្ចាស់បង្កើតស្រ្តីមកឲ្យមានសិទ្ធិពេញទីសម្រាប់ខ្លួនរស់នៅស្មើនឹងបុរស នៅក្នុងសង្គមនិមួយនិមួយច្បាប់នេះជាច្បាប់ដែលមនុស្សប្រុសកឹតមិនដល់ sob ថ្ងៃយើងយល់នៅក្នុងក្រៀមួយដែលសង្គមមនុស្សមិនសូវយកចិត្តទុកដាក់ជាមួយនឹងស្រីប៉ុន្មានទេមាននគរខ្លះគេរອບស្រីថាក្រន់តែជាគ្រឿងក្លែមរបស់សង្គមតែប៉ុណ្ណោះបើយើងពិនិត្យមើលចលនាលូដោស្រីភេទសម្រាប់បំរើកាមគុណ ដែលកំពុងពេញនិយមដូចសពថ្ងៃនេះយើងឃើញមានសត្រីខ្លះចូលមកបម្រើឧស្សាហកម្មកម្មគុនតាំងតពីអាយុ10ឆ្នាំមិនតែប៉ុណ្ណោះយើងឃើញមានករណីដែលគេលក់ក្មេងស្រីឲ្យពួកអ្នកមានលុយដើម្បីទិញយកព្រមមជ្ឈារីរបស់ស្រីក្មេងក្មេងថែមទៀតផងគេនាំគ្នាលក់ស្រីភេទដោយលក់សត្វធាតនៅតាមទីផ្សារសពថ្ងៃនៅមានមនុស្សដែលកំពុងប្រព្រឹត្ត អំពើអណាអាចាបែបនេះជាចរើនអ្នកដែរស្ត្រីគ្រប់រូបក្នុងពេលបច្ចុប្បន្នគួរចេះដឹងគុណដល់ព្រះបន្ទូលរបស់ព្រះពីព្រោះព្រះគម្ពីរបានបដិលឲ្យស្ត្រីមានសិទ្ធិគ្រប់គ្រាន់ក្នុងការរស់នៅក្នុងសង្គមមនុស្សសេចក្តីនេះមានចែងនៅក្នុងគម្ពីរជុនកញ្ញាចំព ুক 27ខ7ថាពួកកូនស្រីឆ្លុះពិហាត់បាននិយាយទៅ ដ <đu> o ជ្នេះត្រូវចែកឲ្យគេមានគេអកអនៅជាមួយនឹងពួកបងប្អូនរបស់ឪពុកគេផងត្រូវឲ្យគេបានមរតករបស់ឪពុកគេចុះករណីនោះមិនមែនជាករណីតូចតាយទេបានជាព្រះជាម្ចាស់បង្កប់ឲ្យលោកមូសេកត់ទុកធ្វើជាច្បាប់នៅក្នុងព្រះកម្ពីជំនិចនេរ៉ុនថាស្ត្រីត្រូវមានសិទ្ធក្នុងការរស់នៅស្មើនឹងបុរសរហូតមកដល់បច្ចុប្បន្ននេះ រៀងតទៅខ8ដល់ខ11ត្រូវឲ្យឯងប្រាប់ដល់ពួកកូនចៅឲ្យស្អែលដែរថាបើអ្នកណាស្លាប់ទៅឥតមានកូនប្រុសនោះត្រូវឲ្យឯងរកគ្នាចែកមរតករបស់អ្នកនោះដល់កូនស្រីគេទៅបើគ្មានកូនស្រីទេនោះត្រូវឲ្យមរតកគេដល់បងប្អូនបង្កើតបើគ្មានបងប្អូនបង្កើតនោះត្រូវឲ្យមរតកដល់បងប្អូនរបស់ឪពុកគេ តែបើឪពុកគមៀនបងប្អូននោះត្រូវឲ្យមរតកគេទៅអ្នកជាតិដិតជាងក្នុងគ្រួសារគេឲ្យអ្នកនោះស៊ីវិញសេចក្តីនេះត្រូវទុកជាច្បាប់បញ្ញត្តិដល់ពួកកូនចៅអ៊ីស្រាអែលដោយព្រះយេហូវ៉ាបានបង្គាប់មកចំពោះស្រ្តីភេទដែលរស់នៅក្នុងសម័យនោះការសម្ Relationship ដ៏ត្រចះទៅចុងបែបនេះគឺជាជំហានដែលឈានឡើងបាត់ យ៉ាងពោលជាទីបំផុតហេតុការណ៍នោះកើតមានឡើង1500ឆ្នាំមុនព្រះគฤษយងមកប្រសូតនៅលើផែនដីខ្ញុំសូមកោតសរសើរដល់សក្តិដោយក្លាហាននិងចលនាស្រ្តីដែលឬបម្រះនៅក្រោមក្រញាំដីជីជន់របស់បរិសដែលកាន់ច្បាប់ប្រពៃណីតੰរងនិងខុសឆ្គងបែបនេះមិនតែប៉ុណ្ណោះខ្ញុំមានសក្តិអស្ចារចំពោះជំនឿរបស់ក្រុមស្រ្តី ដែលជាបុត្រត្រីរបស់លោកស្លុបភេហាតកំពីហេប្រឺចែងអំពីជំនឿនេះថាតែបើអត់មានសក្តីជំនឿទេនោះมันអាចនឹងគបដល់ផាតិព្រះបានឡើយត្បិតអ្នកណាដែលចូលតើឲ្យព្រះនោះត្រូវតែជឿថាមានព្រះមែនហើយថាទ្រង់ប្រទៀនរង្វាន់ដល់អស់អ្នកណាដែលស្វែងរកទ្រង់កំពីហេប្រឺជំពូក11ខ6 ស្រ្តីទាំង5រូបងើបឡើងឈោជំនួសស្រ្តីដតីដតីទៀតដើម្បីសូមឲ្យគេចែកគេមរតករបស់ឪពុកខ្លួនដល់ខ្លួនផងនៅក្នុងសម័យនោះមិនមានច្បាប់ទម្លាប់ណានយោជអំពីរឿងចែកគេមរតកដល់ស្រ្តីឡើយដូច្នេះនាងទាំង5នាក់មានចំណឿលើព្រះជាម្ចាស់ថាត្រូវនឹងឆ្លើយតបប្រ ोम ប្រគល់ឲ្យគេចែកគេមរតកដល់ពួកនាងជាមិនខាន សេចក្តីពិតខាងលើជាមានរៀនដល់ល្អសម្រាប់យើងយកមកអានអវត្តក្នុងពេលសប្តាហ៍នេះបទគម្ពីរប енча ប្រាប់យើងថាព្រះជាម្ចាស់ចង់ប្រទៀនពោដល់យើងទាំងប្រព oe ខាងព្រលឹងវិញ្ញាណទាំងប្រព oe ខាងរូបសាច់នៅក្នុងព្រះយេស៊ូគ្រីស្ទកូពីអេភេសូចំពុក1ខ3ខ្ញុំជឿថាព្រះជាម្ចាស់ស្តាប់ឮព្រមទាំងឆ្លើយនឹងសេចក្តីអរិធានរបស់យើងមិនមែនគ្រាន់តែប្រព oe ខាងព្រលឹងវិញ្ញាណប៉ុណ្ណោះទេ គោលគឺប្រពោគខាងឯរបស់របរប្រើប្រាស់សម្រាប់ស្រួលជីវិតដែលយើងរស់នៅក្នុងពេលស្នាក់នៅលើโลกីនេះផងដែរខ្ញុំយល់ថាគ្រិបរបស់សັດភិកច្រើនមិនហ៊ានទูลសូមព្រះជីម្ចាស់នៅអវ័យវ័យដែលខ្លួនត្រូវការសម្រាប់ជីវិតនេះទេដូច្នេះហើយបានជិគមិនបានទទួលអវ័យសោះព្រះជីម្ចាស់ចង់ឲ្យយើងទទួលបានរបស់ល្អ សម្រាប់ជីវ ah. ah. ិតរស់នៅរាល to ់ថ្ងៃនេះដែរចូលទូសូមដល់ទ្រុងចុះនៅពេលដែលខ្ញុំเติบនឹងជឿដល់ព្រះអង្គខ្ញុំមានហ៊ានអធិដ្ឋានសូមព្រះអង្គអំពីរបស់របរប្រើប្រាស់សម្រាប់ប្រើនៅក្នុងលោកីនេះទេពីព្រោះមានគេបង្ហាត់បង្រៀនថាដើម្បីធ្វើជាគ្រិស្តបរិស័ទដ៏ល្អមិនត្រូវធ្វើជាអ្នកមានឡើយ ប៉ុន្តែក្រោយមកទៀតបន្ទាប់ពីខ្ញុំរៀនព្រះកម្ពីបានមត់ចត់ល្មមហើយខ្ញុំយល់ថាព្រះជាម្ចាស់ចង់ប្រទៀនពដល់កូនរបស់ព្រះអង្គទាំងប្រពိုလ်ខាងពលឹងវិញ្ញាណនិងប្រពိုလ်ខាងឯរូបសាច់នោះដែរយើងជីកឫបរិស័ទត្រូវហ៊ានទូលសូមព្រះអង្គអំពីរបស់របរដែលយើងត្រូវការជាចាំបាច់នៅក្នុងជីវិតរបស់យើងប៉ុន្តែសូមប្រយ័ត្នយើងមិនត្រូវបង្កប់បញ្ជាដល់ព្រះអង្គថា ត្រង់ត្រូវតែប្រទៀនអ្វីៗដែលយើងសូមដល់ត្រង់នោះឡើយយើងត្រូវទូលសូមដល់ព្រះអង្គថាបើព្រះអង្គម្ចាស់ត្រង់សពតិសូមព្រះអង្គម្ចាស់ប្រទៀនរបស់នោះដល់ទូបង្គំផងកុំអោយតាមចិត្តរបស់ទូបង្គំតែតាមបំណងផាតិរបស់ត្រង់វិញមែនហើយប្រពိုလ်ខាងពលឹងវិញ្ញាណក្នុងព្រះយេស៊ូវគ្រីស្ទមានតម្លៃខ្ពស់ជាងប្រពိုလ်នានាដែលព្រះជាម្ចាស់ប្រទៀនមកយើងទុកជាទ្រព្យសម្បត្តិ ប៉ុន្តែទោះជាយ៉ាងនោះក៏ដោយយើងត្រូវសូមដល់ប្រម្អងដល់ជំនឿពួកកូនស្រីរបស់លោកស្លូភេហាតនាំគ្នាទูลសូមដល់ជំនឿដើម្បីគេចែកគេមរតករបស់ពួកខ្លួនឲ្យមកខ្លួនផងបច្ចុប្បន្នយើងមានប្រពអខាងពលឹងវិញ្ញាណដែលយើងត្រូវសូមពីប្រពអបៃដាចូលយើងនាំគ្នាសូមប្រពអបៃដាថាយើងចង់បានគេមរតកខាងពលឹងវិញ្ញាណសម្រាប់យើងខ្លាំងណាស់ ទ្រង់ពិតជាប្រទីនពោដល់យើងពីព្រោះប្រម្ង្រទ្រង់ជាព្រះដ៏ធំអស្ចារខាងក្រោមនេះជាសក្តីដែលលោកមូសេត្រៀមខ្លួនសម្រាប់ទទួលមរណភាពឥឡូវនេះយើងឈានមកដល់គ្រាមួយដែលមានសក្តីសោកសៅយ៉ាងខ្លាំងតាំងពីកុពីលោកកបတ်មកទល់ពេលនេះយើងតែងតែជួបជាមួយនឹងលោកមូសេជានិចទោះបីពេលអស់សบายឬពេលលំបាកក្ដី ល in so, ោកគឺជាអ្នកកត់ត្រាទុកសេចក្តីនានាចាប់តាំងពីកំពីលោកកបាត់មកតលនឹងពេលដែលយើងកំពុងសិក្សាកំពីជនកញ្ញានេះលោកបានត្រៀមខ្លួនសម្រាប់លាចាកលោកីនេះទៅនៅឯឋានបរមសុខនៀបរលោកនៀហើយខ12ដល់ខ14ព្រះយេហូវ៉ាទងមានបន្ទូលនឹងម៉ូសេថាជួយឯងឡើងទៅលើភ្នំអាបារីមនេះឲ្យមើលទៅស្រុកដែលអញបានឲ្យដល់ពួកកូនចៅអ៊ីស្រាអែល កណាឯងបានឃើញស្រុកនោះហើយនោះឯងនឹងត្រូវប្រមូលទៅមូលនឹងពួកអាយកោឯងដោយជាអរ៉ុនបងឯងបានមូលទៅដែរពីព្រោះឯងបានធ្វើទាស់តឹងនឹងពីអញនៅត្រង់ទីរ ਹਾ តានស៊ីនក្នុងកាលដែលពួកជំនុំរោគរឿងឆ្លុះឯងបានលើកអញជាបរីស័តនៅចម្ពោះមុខគេត្រង់ទឹកហូនោះឡើយគឺជាទឹកមេរីបានៅស្រុកកាដេសក្នុងទីរ ਹਾ តានស៊ីន ព្រះបន្ទូលខាងលើព្រះអម្ចាស់មានបន្ទូលសម្ដៅទៅកាន់គ្រាដែលលោកម៉ូសេបានវាយថ្មពីរដងផ្ទុយពីសក្តីបង្គាប់របស់ទ្រង់ឲ្យលោកម៉ូសេនិយាយទៅថ្មដើម្បីឲ្យទឹកបានចេញមកកិរិយាដែលលោកម៉ូសេបានប្រព្រឹត្តនោះព្រះជាម្ចាស់ហៅថាជាកិរិយាបះបោទោះនឹងសក្តីបញ្ជារបស់ទ្រង់ដោយសារមូលហេតុនោះបានជាព្រះជាម្ចាស់ក្រន់តែអនុញ្ញាតឲ្យលោកមើលឃើញទឹកដីសានីយ៉ា តែមិនអនុញ្ញាតឲ្យពួកចូលទៅតាំងទីលំនៅដូចជាពួកកូនចៅចំនួនក្រោយទេខ្ញុំសុំសួរសំណួរមួយដល់លោកអ្នកបងប្អូនថាតើលោកម៉ូសេដែលបានចូលទៅដល់ទឹកដីសានិយ៉ាដែរឬទេលោកអ្នកអាចឆ្លើយនឹងសំណួរនេះបានលោកអ្នកក្លាសឆ្លើយថាលោកម៉ូសេមិនដែលបានចូលទៅទេ ប៉ុន្តែខ្ញុំមានពោះតាំងគ្រប់គ្រាន់បញ្ជាក់ថាលោកមូសេបានចូលទៅដល់ទឹកដីសនីយ៉ាដោយពួកមនុស្សចំនួនក្រោយដែរតើលោកចូលបានដោយ mediate កើតលោកមូសេចូលទៅដល់ទឹកដីសនីយ៉ានៅពេលដែលព្រះយេស៊ូវបំផ្លាស់បំប្រែរូបអង្ត្រុងនៅលើកំពូលភ្នំលោកមូសេពិតជាបានចូលទៅក្នុងទឹកដីសនីយ៉ាបន្ទាប់ពីលោកទទួលមរណភាពទៅ ពត័យនៅក្នុងពេលនេះលោក موسی ក្រាន់តែបានឡើងទៅលើកំពូលភ្នំដើម្បីសម្លឹងមើលទឹកដីសន្យាតែបំណោះកាលលោកនៅរស់នៅឡើយលោកមិនបានចូលទៅក្នុងទឹកដីសន្យាឡើយលោកអ្នកបងប្អូនអើយសូមកត់ចំណាំឲ្យបានច្បាស់ថាសេចក្តីមិនស្តាប់បង្គាប់ខាកៀងយើងគ្រប់គ្នាមិនអាចចូលមកទទួលគេមរតកខាងព្រលឹងវិញ្ញាណបានឡើយ សេចក្តីមិនស្ដាប់បង្កប់មានរិះគលមកពីកាមិនជឿហេតុការដែលកើតឡើងដល់លោកមូសេគឺជាហេតុការដែលលោកខ្វះជំនឿខ15ដល់ខ19នោះមូសេទូលទៅព្រះយេហូវ៉ាថាដូច្នេះសូមឲ្យព្រះយេហូវ៉ាដ៏ជាព្រះនៃវិញ្ញាណគ្រប់ទាំងមនុស្សទ្រង់តម្រូវឲ្យមានមនុស្សម្នាក់ត្រួតត្រាលើពួកជននំទៅជាអ្នកដែលអាចនឹងចែងជូល នៅមុខគេព្រមទាំងនាំគេចេញចូលផងដើម្បីកុំឲ្យពួកជំនុំផងព្រះយេហូវ៉ាត្រឡប់ដូចជាហ្វូងជាមដែលគ្មានអ្នកគង្វាលឡើយរួចព្រះយេហូវ៉ាទ្រុមមានបន្ទូលនឹងម៉ូសេថាចូលនាំយកយ៉ូស្វេកូននុនជាមនុស្សដែលមានព្រះវិញ្ញាណសន្តិទ្ធលឺមកឲ្យដាក់ដៃលើលោកត្រូវដាក់លើកនៅចំពោះមុខអេលីសាដ៏ជាសង្ខនឹងពួកជំនុំទាំងអស់គ្នារួចពគលសក្តីបង្កប់ ដល់លោកនៅមកគេមុននឹងលោកម៉ូសេទទួលមរណភាពលោកមានមនុស្សម្នាក់ទៀតដែលលោកតែងតាំងឡើងធ្វើជាអ្នកដឹកនាំដល់បណ្ដាជនជំនួសរូបលោកមនុស្សដែលលោកលើកយកមកដាក់ដៃលើនោះគឺជាមនុស្សដែលពេញដោយព្រះវិញ្ញាណបរិសុទ្ធខ្ញុំចង់យកឱកាសនេះដើម្បីបញ្ជាក់ឲ្យបានច្បាស់ម្ដងទៀតថា ការដាក់ដីលើមនុស្សណាមានិញដើម្បីបម្រើការងារប្រអងបន្តទៅទៀតមិនមែនជាហេតុការដែលធ្វើឲ្យមនុស្សនោះបានពេញជាព្រះវិញ្ញាណបរិសុទ្ធទេម្យ៉ាងវិញទៀតការដាក់ដីលើមនុស្សម្នាក់ក៏មិនបានឲ្យអ្នកនោះមានអំណាចអ្វីដែរការដាក់ដីទៅលើមនុស្សម្នាក់គឺគ្រាន់តែជាការចម្លងរោគបើយើងមានជំងឺអ្វីមួយបើដូច្នេះមែន តើហើយអ្វីបានជាលោក موسی ដាក់ដៃលើមនុស្សដែលទទួលនាទី២លោកក្រុមជំនុំនៅក្នុងព្រះគម្ពីរកិច្ចការនាំគ្នាដាក់ដៃនៅលើលោកប៉ុលនិងលោកបាណាបាសរួចហើយបញ្ជូនលោកពីទីក្រុងអាន់ទិយូកដើម្បីឲ្យទៅបម្រើព្រះអង្គតើពួកជំនុំធ្វើឲ្យលោកទាំងពីរមានអំណាចឬគ្មានទេអំណាចដែលលោកទាំងពីរទទួលបានសម្រាប់ជិញទៅបម្រើព្រះជាម្ចាស់ គឺបានមកពីព្រះវិញ្ញាណបរិស័ទនៃព្រះតើការដាក់ដៃមានន័យដូចមួយដេចការដាក់ដៃមានន័យថាការទទួលស្គាល់មនុស្សដែលយើងដាក់ដៃថាជាមនុស្សដែលយើងព្រមធ្វើការជាមួយក្នុងការបំរើប្រងផ្នែកពេទ្យសកកម្មដូច្នេះខ្លឹមសារនៃការដាក់ដៃគឺមានតែត្រឹមនេះពូលគឺការទទួលស្គាល់ថាអ្នកដែលយើងដាក់ដៃលើនោះគឺជាមនុស្សដែលយើងទទួលខុសត្រូវ ឧបតមគ្រប so, ់ប you know really ែបយ៉ាងដើម្បីឲ្យគេអាចបំរើព្រះអង្គជាមួយនឹងយើងបាននៅតំបន់ឯនីលោកយូស្វេគឺជាអ្នកទទួលតំណែងបន្តពីលោកម៉ូសេបន្តពីលោកម៉ូសេដាក់ដៃនៅលើលោកយូស្វេហើយលោកយូស្វេបានទទួលកិច្ចការបន្តពីលោកទៅយើងនឹងស្គាល់លោកយូស្វេឲ្យបានຫມត់ចត់ជាងនេះនៅពេលដែលយើងសិក្សាព្រះកម្ពីយូស្វេ ខ្ញុំយល់ថានៅពេលដែលលោកម៉ូសេហើយលោកយូស្វេមកដាក់ដៃលើដើម្បីបញ្ជាក់ថាពួកជាមនុស្សដែលទទួលការងារបន្ទាប់ពីលោកលោកយូស្វេច្បាស់ជាភ ्ञ ាក់ផ្អើលយ៉ាងខ្លាំងហើយអ្វីបានជាលោកយូស្វេភ ्ञ ាក់ផ្អើលលោកយូស្វេជាមនុស្សសាមញ្ញម្នាក់យើងមិនបានឃើញថាលោកយូស្វេជាមនុស្សដែលមានសក្តានុពលនិងមានអត្តចរិត ជាអ្នកដឹកនាំដោយយើងធ្លាប់ឮគេនិយាយសពថ្ងៃនេះទេលោកយូស្វេមិនមានលក្ខណៈដូចឡែកបែបនោះឡើយលោកយូស្វេគ្រាន់តែជាមនុស្សសាមញ្ញម្នាក់ដែលព្រះជាម្ចាស់បើកសម្ដែងឲ្យលោកម៉ូសេដឹងដើម្បីឲ្យលោកប្រគល់កាងារជូនទៅលោកឲ្យដឹកនាំជាបន្តទៅទៀតតែប៉ុណ្ណោះ ខ្ញុំចង់ជម្រាបដល់លោកអ្នកបងប្អូនថាកម្ពីយូស្វេនិងកម្ពីពួកចវាយជាកម្ពីដែលលើកទឹកចិត្តដល់ខ្ញុំខ្លាំងណាស់ខ្ញុំចូលជិតកាន់កម្ពីទាំងពីរនេះពីព្រោះព្រះជាម្ចាស់អាចប្រើមនុស្សសាមញ្ញធម្មតាបានដល់រាបនាចຸນសាមញ្ញម្នាក់ព្រមអនុញ្ញាតឲ្យទรงប្រើព្រះជាម្ចាស់និងអាចប្រើមនុស្សសាមញ្ញនោះបានឲ្យមានប្រយោជន៍ផងកាន់កម្ពីទាំងពីរនោះបញ្ជាក់ប្រាប់ថា ព្រះជាម្ចាស់អាចប្រើខ្ញុំបានពីព្រោះខ្ញុំក៏ជាមនុស្សសាមញ្ញដូចลูกអ្នកបងប្អូនដែរបើព្រះជាម្ចាស់ជាម្ចាស់អាចប្រើខ្ញុំជាជនសាមញ្ញបានព្រះជាម្ចាស់អាចប្រើลูกអ្នកបងប្អូនជាជនសាមញ្ញបានដូចគ្នាลูกម៉ូសេជ្រើសរើសลูกយ៉ូស្វេដើម្បីតតួលការងារបន្តពីលោកลูกបានលើកลูกយ៉ូស្វេឡើងឲ្យស្មើជាមួយនឹងលោកដែរ លុ Lust ះដល់ពេលដែលលោក موسی ទទួលមរណភាពទៅក okay. ម ah ្ពីចោទិយកថាសម្ដែងថាលោកយូស្វេបានទទួលការដឹកនាំស្ាសអ៊ីស្រាអែលពីលោកផ្ទាល់តែម្ដងខ22ដល់ខ23 موسی ក៏ធ្វើតាមបង្គាប់ព្រះយេហូវ៉ាលោកនាំយកយូស្វេទៅដាក់នៅចម្ពោះមុខអេលីសាដល់ជាសងនឹងពួកជំនុំទាំងអស់គ្នាកដាក់ដៃលើលោកហើយប្រគល់សេចក្តីបង្គាប់ដល់លោក ដោយជាព្រះយេហូវ៉ាបានបង្គាប់មកយើងឆ្លេះការសិក្សាគម្ពីជួនករណីតែត្រឹមណេសិនចុះទម្រាំយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់បងប្អូនៗគ្រប់ៗគ្នា